ខ្ញុំបាទហួតវុធីសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីប្រតិបត្តិព័ត៌មានVOD ជាទីមេត្រីសម្រាប់កម្មវិធីពេលល្ងាចថ្ងៃច័ន្ទទី6ខែមីនាឆ្នាំ2017យើងខ្ញុំបានរៀបចំព័ត៌មានជូនលោកអ្នកនាងដូចតទៅ ជាមាតសូមជូនព័ត៌មានជាដំបូងគឺលទ្ធផលកំណែតម្រង់របស់រដ្ឋាភិបាលចាប់ពីការបោះឆ្នោតជាតិឆ្នាំ2013បើលោកនាងចាប់តាំងពីការបោះឆ្នោតជាតិអាណត្តិមុនមករដ្ឋាភិបាលកម្ពុជាបានបញ្ញាធ្វើកំណែតម្រង់ស៊ីជម្រៅនៅក្នុងស្ថាប័នរដ្ឋជាច្រើនខណៈមានការរិះគន់ពីភាពអសកម្មរបស់ស្ថាប័នទាំងនោះទោះមើលឃើញថាវិស័យខ្លះមានការផ្លាស់ប្ដូរជាវិជ្ជមានក្តីមជ្ឈដ្ឋានជាច្រើននៅតែយល់ថាស្ថាប័នជាធំធំនៅតែមានវិបត្ត
ហ៊ុនសែនបានប្រកាសថារាជរដ្ឋាភិបាលនឹងធ្វើកំណែទម្រង់នៅក្នុងក្រសួងស្ថាប័នរដ្ឋដែលរងការរិះគន់ថាចាក់ស្រែតទៅដោយអំពើពុករលួយបាក់ពួកនិយមនិងភាពអសកម្មដូចជានៅក្នុងវិស័យអប់រំវិស័យសេដ្ឋកិច្ចនិងសង្គមការផ្តល់សេវាសាធារណៈប្រព័ន្ធយុតិធធម៌និងវិស័យសុខាភិបាលជាដើម 1ប្រព័ន្ធអប់រំជាទូទៅការធ្វើតេស្តប្រឡងនៅសាលារដ្ឋក្នុងប្រទេសកម្ពុជាត្រូវបានមជ្ឈដ្ឋានទូទៅមើលឃើញថាមានកំហុសឆ្គងមួយចំនួនផ្នែករដ្ឋបាលនិងមានការបន្លំឬប្រព្រឹត្តអំពើពុករលួយនៅពេលប្រឡងដែលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់ប្រព័ន្ធអប់រំនិងការអភិវឌ្ឍធនធានមនុស្សនៅខែមករាឆ្នាំ2014ក្រសួងអប់រំយុវជននិងកីឡាបានប្រកាសធ្វើកំណែទម្រង់ស្តីអំពីគោលនយោបាយគ្រូបង្រៀនតាមរយៈការបណ្តុះបណ
ដែលប្រឡងជាប់និទ្ទេសល្អចាប់យកជំនាញជាគ្រូបង្រៀនជាដើមរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារុនបានមានប្រសាសន៍ថាដើម្បីពង្រឹងវិស័យអប់រំនិងធនធានមនុស្សនៅកម្ពុជាការប្រឡងសញ្ញាបត្របាក់ឌុបគឺត្រូវឈលលើគោលការណ៍គោរពច្បាប់តម្លាភាពយុត្តិធម៌និងសុចរិតភាពលោកមានប្រសាសន៍បន្តថាក្រសួងអប់រំបានសហការជាមួយអង្គភាពប្រឆាំងអំពើពុករលួយនិងសមត្ថកិច្ចក្រសួងមហាផ្ទៃដើម្បីរក្សាសន្តិសុខសណ្តាប់ធ្នាប់នៅកំ
ក្នុងឆ្នាំ2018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 ក្នុងឆ្ន
ស្ថាប័នរដ្ឋាភិបាលបានប្រាជ្ញាផ្ដោតជាសំខាន់លើគំណែទម្រង់ប្រព័ន្ធយុតិធធម៌ដោយបានបន្តពង្រឹងការគោរពសិទ្ធិមនុស្សនិងសេរីភាពជាមូលដ្ឋានពង្រឹងគុណភាពដំណើរការនីតិវិធីច្បាប់និងស្ថាប័នតុលាការធានាឯករាជ្យភាពរបស់ចៅក្រមព្រះរាជអាជ្ញានិងឧត្តមស្នងការនៃអង្គចៅក្រមនិងការជ្រើសរើសធនធានមនុស្សដើម្បីមកបំពេញការងារយ៉ាងនេះក្តីនៅក្នុងរបាយការណ៍ស្តីពីការវាស់វែងអំពើពុករលួយសម្រាប់ឆ្នាំ2016របស់អង្គការតម្
ការរិះគន់បែបស្ថាបនានិងតុលាការឯករាជ្យជាគោលការណ៍គ្រឹះនៃការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកលើកឡើងថាបើស្ថាប័ននីតិប្រតិបត្តិនៅតែអាចចូលជ្រៀតជ្រែកក្នុងកិច្ចការរបស់តុលាការនោះលោកថានឹងធ្វើឲ្យពលរដ្ឋបាត់បង់ជំនឿកាន់តែខ្លាំងទៅលើស្ថាប័នកំពូលរបស់ជាតិ ខ្វល់ខ្វាយឬក៏មិនអាចធ្វើរឿងការរិះគន់អំពីឯករាជ្យភាពរបស់ស្ថាប័នជាតិនៅពេលនោះហើយដែលវាឆ្លងប្រចាំងថាមេរិកនំនោះធ្វើអ្វីក៏ដោយឲ្យតែសម្រេចគោលដៅបន្ទោសប្រើមធ្យោបាយក៏ខ្វះមធ្យោបាយដែលធ្វើឲ្យប៉ះពាល់ទៅដល់ផលប្រយោជន៍ជាតិក៏ដោយអញ្ចឹងតាមរយៈការគុញតឡាការរៀបបែបនេះវាធ្វើឲ្យប៉ះពាល់ទៅដល់ស្ថាប័នជាតិយ៉ាងធ្ងន់ធ្ងរ បីកំណែតម្រង់អង្គើពុករលួយនៅក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងអង្គើពុករលួយដែលធ្វើឲ្យមានការចាប់អារម្មណ៍ខ្លាំងពីសំណាក់មហាជនក្រោយពីរដ្ឋាភិបាលបានប្រកាសធ្វើកំណែតម្រង់អង្គភាពប្រឆាំងអង្គើពុករលួយបានចាប់ខ្លួនលោកអាំងមេរដីជាប្រធានសាលាដំបងរាជធានីភ្នំពេញនិងកុលាបញ្ជីតុលាការកំពូលម្នាក់និងចាប់ខ្លួនលោកសុទ្ធឌីណាជាឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំកូរ៉េខាងត្បូងដោយចោទពួកគេទាំងនោះថា មានជាប់ពាក់ព័ន្ធនឹងអំពើពុករលួយច្រើនឆ្នាំមកនេះរបាយការណ៍របស់អង្គការដំឡាភាពកម្ពុជាបានបង្ហាញជាបន្តបន្ទាប់ថាអំពើពុករលួយនៅកម្ពុជានៅតែជាប់ចំណាត់ថ្នាក់អាក្រក់បំផុតបើធៀបនឹងបណ្ដាប្រទេសផ្សេងទៀតលើពិភពលោកខណៈដែលកម្ពុជាបានបង្កើតឲ្យមានស្ថាប័នពិសេសមួយដើម្បីលុបបំបាត់អំពើពុករលួយក៏ដោយ បើតាមរបាយការណ៍អង្គការដំឡាភាពជាង4ឆ្នាំមកនេះរដ្ឋាភិបាលកម្ពុជាមិនបានធ្វើឲ្យប្រសើរឡើងនៃការទប់ស្កាត់អំពើពុករលួយនោះទេដោយអង្គការនេះវិលតម្លៃថាកម្ពុជានៅតែជាប្រទេសមានអំពើពុករលួយខ្ពស់ដដែលបើធៀបនឹងប្រទេសមួយរយចិតសិបប្រាំមួយលើពិភពលោក បើតាមរបាយការណ៍ថ្មីមួយទៀតរបស់អង្គការដដែលនេះឲ្យដឹងថាក្នុងចំណោមប្រជាពលរដ្ឋប្រមាណជាង1000នាក់ដែលបានផ្ដល់បទសម្ភាសន៍ក្នុងនោះមាន30%យល់ថាអំពើពុករលួយនៅតែកើតមានឡើងខណៈ20%ឆ្លើយថាថយចុះចំណាយ30%ទៀតនិយាយថានៅថេឬនៅដដែលយ៉ាងណាក៏ដោយរបាយការណ៍ដដែលនេះបានបង្ហាញពីចំណុចវិជ្ជមានខ្លះដែរដោយថាការសូកប៉ាន់តាក់ទងនឹងការប្រើសេវា សាធារណៈបានធ្លាក់ចុះដោយនៅឆ្នាំ2013ពលរដ្ឋ60%ថាពួកគេបានសូកប៉ាន់ដើម្បីធ្វើអត្តសញ្ញាណប័ណ្ណនិងសម្បុរកំណើតហើយចំនួននេះបានធ្លាក់ចុះមកត្រឹម 30% នៅឆ្នាំ2016ដូចគ្នានេះដែរពលរដ្ឋ38%ថាបានបង់ប្រាក់សំណូកទៅមន្ទីរពេទ្យនៅឆ្នាំ2013ហើយចំនួននេះបានថយចុះមកត្រឹម 19% នៅឆ្នាំ 2016 ដោយលោកថាគិតមកទល់ពេលនេះបានទទួលលទ្ធផលគួរជាទីគាប់ប្រសើរមិនដោយការលើកឡើងនៅក្នុងរបាយការណ៍អង្គការដំឡាភាពនោះទេដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយឲ្យកាន់តែមានប្រសិទ្ធភាពអង្គការដំឡាភាពបានទទួលឲ្យរដ្ឋាភិបាលប្រាជ្ញាបន្តធ្វើកំណែតម្រង់
ដោយជំរុញឲ្យមន្ត្រីរដ្ឋាភិបាលប្រកាសទ្របសម្បត្តិនិងបំណុលជាសាធារណៈអនុញ្ញាតឲ្យពលរដ្ឋចូលរួមក្នុងសកម្មភាពប្រយុទ្ធប្រឆាំងអំពើពុករលួយដោយគ្មានការផិតភ័យនិងធានានៅឯករាជ្យភាពស្ថាប័នតុលាការនិងអង្គភាពប្រឆាំងអំពើពុករលួយខ្ញុំពេជ្រចម្រុង VOD ភ្នំពេញជាបន្តកម្មវិធីយើងសូមជូនព័ត៌មានវិភាគវិញម្ដងលោកអ្នកនាងសំណុំរឿងបាញ់សម្លាប់លោកកែមលីនិងត្រូវតុលាការលើកយកទៅជំរះបន្ទាប់ពីមន្ត្រីជំនាញរបស់រដ្ឋាភិបាលប្រើពេលស៊ើបអង្កេតជិតមួយឆ្នាំរួចមក ឃាតកម្មដ៏ភ្នាក់ផ្អើលថ្មីមួយទៀតនេះត្រូវបានមជ្ឈដ្ឋានមួយចំនួនដាក់ការសង្ស័យថាគ្រួសារលោកកែមលីដែលជាជនរងគ្រោះអាចនឹងមិនទទួលបានយុត្តិធម៌ដោយករណីឃាតកម្មលើលោកជាវិជាលោកឈុតវុធីនិងតារាចម្រៀងអ្នកស្រីវិសិទ្ធពីលិកាដែរសំណួរសួរថាតើអ្នកវិភាគវិញយល់ឃើញយ៉ាងណាថាតើតុលាការអាចរកយុត្តិធម៌ជូនលោកកែមលីបានទេ លោកញឹមសខនជូនបទពិភាកការបាញ់សម្លាប់លោកកែមលីទំនងជាមនុស្សរាប់ម៉ឺននាក់កំពុងតែរងចាំមើលថាតើទីបំផុតទៅមានជនសង្ស័យប៉ុន្មាននាក់ត្រូវបានរដ្ឋាភិបាលនាំខ្លួនមកផ្តន្ទាទោសដើម្បីផ្តល់យុត្តិធម៌ឲ្យជនរងគ្រោះ ធ្វើបើក្រោយកើតហេតុសមត្ថកិច្ចបានបង្ហាញមុខបរិមាណអ្នកឈ្មោះថាជូបសម្លាប់ដែលគេសង្ស័យថាជាខ្មាំងកំភ្លើងបាញ់សម្លាប់លោកកែមលីក៏ដោយក៏ប៉ុន្តែមជ្ឈដ្ឋានមួយចំនួននៅតែគិតថាមានមនុស្សច្រើនទៀតរួមដៃគ្នាសម្លាប់អ្នកវិភាគនយោបាយដ៏លេចធ្លោមួយនេះដែលតែងរិះគន់រដ្ឋាភិបាលឥតសំចៃមាត់ពីការកង្វះអភិបាលកិច្ចនិងបញ្ហាបូរណភាពទឹកដី មុនធ្វើការវិភាគថាតើការស្វែងរកយុត្តិធម៌ជូនលោកកែមលីបានកម្រិតណានោះយើងសូមរំលឹកពីអតីតកាលបន្តិចសិនលោកកែមលីត្រូវបានខ្មាំងកំភ្លើងបាញ់សម្លាប់នៅក្នុងហាងស្តាមាតមួយស្ថិតនៅក្នុងស្ថានីយ៍ប្រេងឥន្ធនៈកាលតិចជាប់ស្តុបបូគូកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016កន្លែងធ្វើឃាតលោកកែមលីនោះឡោមព័ទ្ធទៅដោយកាមេរ៉ាសវត្ថិភាពស្អីស្កាពូលគឺកាមេរ៉ាសវត្ថិភាពត្រូវបានគេបំពាក់ទាំងក្នុងស្តាមាតនិងនៅតា
ថាស្ថាប័នពាក់ព័ន្ធរួមទាំងតឡាការផងមិនទាន់បានបង្ហាញមុខជនសង្ស័យណាមួយផ្សេងទៀតក្រៅពីជប់សម្លាប់នោះទីការមិនទម្លាយព័ត៌មានជាសាធារណៈនេះបង្កឲ្យអ្នកតាមដានសង្គមមួយចំនួនយល់ថាការបាញ់សម្លាប់លោកកែមលីអាចជាប់ពាក់ព័ន្ធនឹងរឿងនយោបាយ មុនមានការបាញ់សម្លាប់នោះលោកកែមលីនិយាយពីចំណុចរសើបរបស់រដ្ឋាភិបាលដូចជាបញ្ញាព្រំដែនដែលលោកថាមានការទន្ទ្រានកាន់កាប់ពីប្រទេសជិតខាងហើយអ្វីដែលធ្ងន់ធ្ងរជាងនេះគឺលោកកែមលីបានអត្ថាធិប្បាយពាក់ព័ន្ធទៅនឹងរបាយការណ៍ ក៏ប៉ុន្តែក្រោយពីក្លុបបលវិន័យបានចេញរបាយការណ៍ស៊ើបអង្កេតនេះកូនរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មច្រានចោលទៅនឹងរបាយការណ៍នេះដោយថារបាយការណ៍នេះពូពេញទៅដោយកំហុសនិងព័ត៌មានមិនពិតក្នុងគោលបំណងមូលបង្កាច់និងបង្ខូចកិត្តិយសគ្រួសារត្រកូលហ៊ុន ទោះជាយ៉ាងណាសំណុំរឿងឃាតកម្មបាញ់សម្លាប់លោកកែមលីនេះត្រូវបានតុលាការលើកយកទៅជំនុំជម្រះនៅដើមខែមីនាខាងមុខនេះ បើគ្មានការប្រែប្រួលនោះហើយចំណងលាននេះដែលសាធារណជនកំពុងតែទន្ទឹងរង់ចាំថាតើនឹងមាននរណាផ្សេងទៀតត្រូវនាំខ្លួនមកកាត់ទោសនោះនឹងបង្ហាញក្រោយបិទបញ្ចប់នៃសវនាការបើតុលាការបើកសវនាការដោយការគ្រងទុកមែនតើគិតកម្មលោកកែមលីនឹងវិវត្តទៅបែបណាអ្នកវិភាគលើកឡើងប្រហាក់ប្រហែលគ្នាថាបើគេពិនិត្យពីឯករាជ្យភាពរបស់តុលាការបច្ចុប្បន្នពួកគេថាឃាតករពិតនិងអ្នកនៅពីក្រោយឃាតកម្មនេះទំនងជាមិនត្រូវវិច្មុខទី ហើយថាការវិវត្តនៃដំណើរការក្តីនេះនឹងឆ្លើយតបទៅនឹងការចង់បានរបស់រដ្ឋាភិបាលច្រើនជាងការផ្តល់យុត្តិធម៌ជូនគ្រួសារជនរងគ្រោះនិងការទាមទាររបស់មហាជនសាស្ត្រាចារ្យជាសានយោបាយលោកអែមសវណ្ណរាបានលើកឡើងថាគេពិបាកនិយាយពីលទ្ធផលនៃសវនាការជំនួសមន្ត្រីតុលាការដែលកាន់សំណុំរឿងនេះ ក៏ប៉ុន្តែលោកវិភាកថាបើតាមការពិនិត្យមើលពីសកម្មភាពស្ងៀមស្ងាត់របស់មន្ត្រីរដ្ឋាភិបាលនិងតុលាការជិតមួយឆ្នាំមកនេះគឺមិនបានបង្ហាញមុខអ្នកពាក់ព័ន្ធណាផ្សេងទៀតថានៅពីក្រោយការបាញ់សម្លាប់នេះទេលោកថាសំណុំរឿងនេះទំនងជាមានតែជនសង្ស័យជួបសម្លាប់ម្នាក់គត់ត្រូវបានយកមកឲ្យទទួលទោស ដែលគេក៏ចូលហ្នឹងយើងអត់មានស្កែនយើងអត់មានការបាញ់សើបាញ់អីបង្ហាញសាធារណជនមហាជនទេហើយរូបភាពកាមេរ៉ាសវត្ថិភាពក៏យើងអត់បង្ហាញរូបភាពតាមផ្លូវក៏យើងអត់បង្ហាញដូច្នេះ
លោកអែមសវណ្ណរាវិភាកទៀតថាបើទោះបីជាសាវនាការនោះតុលាការបានបង្ហាញកាមេរ៉ាសវត្ថិភាពឬក៏ភស្តុតាងខ្លះក៏ដោយក៏ប៉ុន្តែលោកវិភាកថាគ្រួសារជនរងគ្រោះនិងសាធារណជននៅតែគិតថាភស្តុតាងទាំងនោះជាភស្តុតាងកែឆ្នៃដែលលោកគិតថាសំណុំរឿងបាញ់សម្លាប់លោកកែមលែងនោះ រដ្ឋាភិបាលពិបាកស្ដារមុខមាត់បើគ្មានជំនាញម្នាក់ផ្សេងទៀតត្រូវនាំខ្លួនមកបង្ហាញជាប្រវត្តិឲ្យជឿបានពីដំណាក់ភាពនៃការសើបអង្កេតនោះខ្ញុំគិតថាជាទូទៅបើតាមសាវនាការបច្ចុប្បន្ននេះដោយសារតែកង្វះនៃការបង្ហាញព័ត៌មានទៅមហាជនអញ្ចឹងទេអ្វីដែលអាជ្ញាធរមានសមត្ថកិច្ចគេស៊ើបគេបំភ្លឺឬគេបង្ហាញទៅតុលាការហ្នឹងគឺតុលាការ យកមកប្រើហើយនឹងកាត់ក្តីទៅតាមសហគមន៍មិនគេថាមិនធ្វើឬក៏ដើម្បីឆ្លើយតបទៅនឹងតម្រូវការឬការជឿជាក់របស់មហាជនទេសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយរូបនោះវិភាគទៀតថាបើប្រព័ន្ធតុលាការមួយនៅតែមិនអាចរកយុត្តិធម៌ជូនប្រជាពលរដ្ឋទូទៅបានលោកថានឹងមិនបានស្ដារប្រជាប្រិយភាពដល់រដ្ឋាភិបាលទីហើយមួយវិញទៀតលោកវិភាគថា ភាពអសកម្មទាំងនេះនឹងបង្កឲ្យឈាតបែកបាក់និងធ្វើឲ្យសង្គមពោពេញទៅដោយការលាបពណ៌គ្នារវាងអ្នកគាំទ្ររដ្ឋាភិបាលនិងអ្នកមិនគាំទ្រអ្នកវិភាគនយោបាយមួយរូបទៀតគឺលោកបណ្ឌិតឡាវបង្ហៃបានលើកឡើងថាតាមការសង្កេតរបស់លោកការមិនបង្ហាញជាសាធារណៈពីចំណាត់ការកោះហៅម្ចាស់ស្ថាប័នទៅសាកសួរមិនសួរនាំប្រពន្ធជនសង្ស័យជួបសម្លាប់មិនបង្ហាញពីដំណើរការស៊ើបអង្កេតទៅនឹងព័ត៌មានអន្តរជាតិមួយដែលបានចុះផ្សាយថាជួបសម
អត់យុតិធម៌ណាបាទគឺអយុតិធម៌ហើយសង្គមមួយអយុតិធម៌នៅពីដើមមិនមានតែប្រតិថាសង្គមនឹងអត់រស់យូរទេបាទអតីតប្រធានសាធិសេរីកម្មករលោកជីវិជាដែលស្និទ្ធនឹងប្រជាឆាំងក៏ត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី22ខែមករាឆ្នាំ2004ពេលលោកកំពុងអានកាសែតនៅជាប់របងវត្តលង្ការរាជធានីភ្នំពេញប្រធានអង្គការការពារបរិស្ថានលោកឈុតវិធីត្រូវបានគេបាញ់សម្លាប់នៅស្រុកមណ្ឌលសីមាខេត្តកោះកុង ពេលដែលជនរងគ្រោះរូបនោះចុះស្រាវជ្រាវពីបាត់ល្មើសព្រៃឈើមិនតែប៉ុណ្ណោះតារាចម្រៀងល្បីៗដូចជាកញ្ញាទូសុនិចនិងអ្នកស្រីពិសិដ្ឋពីលីកាជាដើមក៏ត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ក្រៅច្បាប់ដូចគ្នាដែរតែជនរងគ្រោះទាំងនោះមិនទាន់ទទួលបានយុត្តិធម៌ទេបើទោះបីជាគេតកម្មនោះបានកន្លងទៅជាង10ឆ្នាំហើយក៏ដោយ ចំណែកអគ្គនាយកបាញ់សម្លាប់លោកកែមលីបើទោះបីជាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចាត់ទុកថាជាអំពើខុសគ្រឹះនិងស្ដីបន្ទោសថាជាការធ្វេសប្រហែសរបស់អាជ្ញាធរក៏ដោយក៏ប៉ុន្តែអ្នកវិភាគអះអាងប្រហាក់ប្រហែលគ្នាថាយុតិធម៌ពិតសម្រាប់គ្រូសាលោកកែមលីអាចនឹងគ្មានពលិឫដោយគ្រូសាជន់រងគ្រោះរដ្ឋាភិបាលពីបញ្ញាព្រំដែនបញ្ហាអំពើ ពុករលួយនិងនៅតែប្រឈមនឹងការចាប់ដាក់ពន្ធនាគារឬក៏អំពើគិតកម្មគ្រប់ពេលបើស្ថាប័នជាធំធំរួមទាំងតឡាការផងមិនទាន់ឯករាជ្យនោះ ខ្ញុំសុខន VOD ភ្នំពេញរបាយការណ៍មួយរបស់ធនាគារពិភពលោកដែលចេញផ្សាយកាលពីពេលកន្លងទៅបានឲ្យដឹងថាបំណុលឯកម្ពុជាជំពាក់បរទេសមានចំនួនដល់ទៅជិត10,000,000ដុល្លារហើយតួលេខបំណុលនេះបានកើនឡើងដល់ទៅជិត400%ក្នុងរយៈពេល15ឆ្នាំចុងក្រោយមកនេះទោះជាយ៉ាងណារដ្ឋាភិបាលកម្ពុជាបានអះអាងថា ចាប់ពីឆ្នាំ2015ដល់ឆ្នាំ2015បំណុលឯកម្ពុជាជំពាក់បរទេសសរុបមានចំនួនតែជាង5,000,000ដុល្លារអាមេរិកទេហើយក្រៅពីនោះជាបំណុលដែលខ្ចីដោយវិស័យឯកជនពាក់ព័ន្ធនឹងស្ថានភាពបំណុលសាធារណៈឬបំណុលរដ្ឋាភិបាលនេះវាឌីបានជួបសម្ភាសន៍លោកង៉ែតជូទីប្រឹក្សាជាន់ខ្ពស់ផ្នែកខាងសេដ្ឋកិច្ចនិងអភិវឌ្ឍន៍នៃក្រុមហ៊ុន EMC ដើម្បីធ្វើការពន្យល់អំពីបញ្ហានេះ
សូមលោកនាងស្ដាប់បទសម្ភាសន៍រវាងខ្ញុំបាទនិងលោកងាចជូដូចតទៅអ្វីទៅជាបំណុលសាធារណៈបាទបំណុលសាធារណៈសម្ដៅទៅលើកម្ចីដែលរដ្ឋាភិបាលបានខ្ចីប្រាក់ពីបរទេសឬក៏ស្ថាប័នហិរញ្ញវត្ថុនៅក្នុងពិភពលោកបាទអាចបញ្ជាក់បានទេអ្វីទៅជាប្រភពស្ថានភាពទូទៅចំនួនបំណុលហើយនិងកម្រិតបំណុល តាមប្រទេសរដ្ឋាភិបាលគាត់ខ្ចីប្រាក់មកពីបរទេសគឺមានពីរប្រភពប្រភពទីមួយគឺគេហៅថាកម្ចីទ្វេភាគីដែលខ្ចីមកពីរដ្ឋាភិបាលនៃប្រទេសផ្សេងទៀតបាទក្រៅពីរដ្ឋាភិបាលរបស់កម្ពុជាយើងគឺយើងខ្ចីគីខ្ចីបរទេសមួយទៀតគឺយើងខ្ចីពីស្ថាប័នហិរញ្ញវត្ថុក្នុងពិភពលោកដូចជាធនាគារពិភពលោកនីតិអវតអាស៊ីជាដើម ចឹងតែនេះគឺជាប្រភពនៃកម្ចីដែលរដ្ឋាភិបាលកម្ពុជាបានខ្ចីកន្លងមកស្ថានភាពនៅពេលនេះគឺថាកម្ចីរបស់កម្ចីពីរដ្ឋាភិបាលផ្សេងនេះបានកើនរហូតដល់ 70% ចំណែកឯកម្ចីពីស្ថាប័នហិរញ្ញវត្ថុនានាដែលគេហៅថាកម្ចីពហុភាគីហ្នឹងមានត្រឹម 30% បាទតែការកើនឡើងនេះគឺមានធ្វើឲ្យមានការព្រួយបារម្ភដែរពីព្រោះយើងខ្ចីពីប្រទេសនានាដូចជាប្រទេសចិននៅក្នុងនោះគឺភាគច្រើនគឺយើងខ្ចីមកពីប្រទេសចិនគឺពីភាគ3 ជាប្រទេសដែលយើងអាចយល់ពីផលលំបាកមួយចំនួនកាលណាយើងខ្ចីតែបរទេសតែមួយច្រើនបាទខ្ញុំដឹងដែរពីមូលហេតុថារដ្ឋាភិបាលខ្ចីមកដើម្បីអភិវឌ្ឍប្រទេសអញ្ចឹងមានមូលហេតុអីផ្សេងទៀតខ្ញុំឆ្ងល់ដែរដោយសហរដ្ឋអាមេរិកជាប្រទេសមហាអំណាចសេដ្ឋកិច្ចលើគេនៅលើពិភពលោកនៅតែខ្ចីបំណុលពីបរទេសដែរអាចបញ្ជាក់បានទេលោកមូលហេតុអីទៅ ជាទូទៅរដ្ឋាភិបាលភាគច្រើននៅក្នុងពិភពលោកក៏ដូចជាក្រុមហ៊ុនក៏ដូចជាគ្រួសារមួយដែរគឺត្រូវការខ្ចីប្រាក់ពីបរទេសដើម្បីមកយកមកវិនិយោគបាទវិនិយោគជាពិសេសបរដ្ឋាភិបាលគឺគាត់វិនិយោគនៅក្នុងវិស័យសាធារណៈវិស័យហេដ្ឋារចនាសម្ព័ន្ធបាទដើម្បីជំរុញការប្រកួតប្រជែងឲ្យកាន់តែប្រសើរឡើងបាទអញ្ចឹងទោះបីប្រទេសនឹងមានក៏ដោយគឺគាត់យើងមែនទេនេះប្រៀបធៀបពីគ្រួសារអ្នកមានក៏គេត្រូវការខ្ចីប្រាក់
mình chạy xua luôn này nhưng trong phát đau lơ cả ta vui bảo rong với lộ ngài chú ta tệ tôn nâng bấm nón đài rót tha thì ba là chúng tệ nâng ai miền cả ta vui bảo rong một việc là chỉ tôi tới bây giờ vậy thì cũng rất bấm nón là phiêu ba chục bón dương chúng tệ bỏ rồi thế hay nâng tháp ban rành thục thì phục lục đôi chi thành ý kia phục lục ấy chỉ đạo nâng bấm nón sẽ rót bỏ rót tha ba cái miền và hai chi của mỗi pon liên từ bởi dương thiếp chỉ mua nâng tùm hôm xây được cách nâu bỏ cầm thì chia dưới cứ miên trăm và hai chỉ xam sắp hiệu rồi chia ngay bởi dương chia dìm bình thiếp chỉ mua nâng và tìm phụ ở bởi vót đôi chìa Thái đôi chìa Việt Nam Thái miên đôi chìa phải xài sắp hiệu rồi Việt Nam miên học sắp hiệu rồi nâu và tìm cảm chứa cầm rắc cầm chay nâng mình toàn chìa ca prui bà rôm là lão gì mà quay đôi chìa ca prui bà rôm cứ dương prui bà rôm tẹo tông chỉ mua nâng thả tá ca vô cầm chay nâng mà pra miên và sạch được thiếp được tì บาดហើយមានតម្លាភាពវាអត់ហ្នឹងគឺជាការព្រួយបារម្ភហើយតើកម្ចីភាគច្រើនយើងខ្ចីមកពីណាអាហ្នឹងក៏យើងព្រួយបារម្ភដែរពីព្រោះកម្ចីបើយើងពិនិត្យមើលកម្ចីភាគច្រើនដែលកម្ចីធ្វើភាគពីរគឺកម្ចីប្រហែលជា 60%ក៏អត់មានដាក់លក្ខខណ្ឌតកតងជាមួយនឹងបញ្ហាយើងត្រូវគិតគូរអំពីបរិស្ថាននឹងសង្គមរឿងសិទ្ធិមនុស្សអីអញ្ចឹងអាហ្នឹងគឺជាការព្រួយបារម្ភធំចូលមកដល់ការសងបំណុលវិញម្ដងលោកអាចជួយរដ្ឋាភិបាលមានយន្តការបែបណានឹងមួយហើយមួយទៀតប្រជាពលរដ្ឋវិញតើមានកាតព្វកិច្ចចូលរួមសងបំណុលដោយម្ដេចតាមពិតបំណុល ជាបំណុលរដ្ឋាភិបាលគឺត្រូវសងរដ្ឋាភិបាលរដ្ឋាភិបាលមានយន្តការដូចប្រមូលចំណូលជាតិដើម្បីអាចសងទៅបរទេសប៉ុន្តែអានឹងអាស្រ័យលើលទ្ធិរបស់រដ្ឋាភិបាលប៉ុន្តែចង់បំណុលទាំងអស់នឹងវាមិនអាចយើងបុគ្គលម្នាក់ទៅសងទេគឺយើងត្រូវឆ្លងកាត់ការសងតាមរយៈរដ្ឋាភិបាលបាទយន្តការនៃការប្រមូលពន្ធជាសាមញ្ញណាបាទត្រូវប្រមូលពន្ធឬក៏រដ្ឋាភិបាលគាត់មានមធ្យោបាយផ្សេងទៀត ទីហោះយើងមានធនធានធម្មជាតិដែលគាត់ចេះចាត់ចែងដែលមានប្រសិទ្ធភាពគាត់អាចរកចំណូលពីធនធានធម្មជាតិទាំងអស់ហ្នឹងហើយធ្វើការសងត្រឡប់ទៅវិញបាទមុននេះលោកបញ្ជាក់ថាប្រទេសយើងមិនតន់ដល់ចំណុចដែលត្រូវព្រួយបារម្ភពីរឿងបំណុលនឹងទេបាទបើនេះថាយើងអាចខ្ចីបានទៀតឬយ៉ាងម៉េចតាមប្រទេសគឺយើងអាចនៅអាចខ្ចីបានទៀតតាមស្របាយការណ៍របស់ IMF គឺកម្ពុជាយើងអាចខ្ចីបាទជាបួនប្រាំឆ្នាំទៅមុខទៀតក្នុងមួយឆ្នាំគឺ550លានដុល្លារបាទយើងអាចខ្ចីបន្ថែមមានន័យថាការឡើងប្រហែលជាពី
ពីគេរយកន្លះធៀបជាមួយនឹងGDPបាទជារៀងរាល់ឆ្នាំអ្វីដែលដូចខ្ញុំបានជម្រាបអញ្ចឹងគឺលទ្ធភាពខ្ចីនៅមានប៉ុន្តែយើងត្រូវរក្សាដែរត្រង់ថាតើយើងខ្ចីពីប្រទេសណាខ្លះយើងខ្ចីភាគច្រើនមកពីតៃចិនគាត់អត់មានដាក់លក្ខខណ្ឌតាក់ទងជាមួយនឹងទំនួលខុសត្រូវសង្គមឬក៏បរិស្ថានឬក៏សិទ្ធិមនុស្សអីជាដើមអានឹងគឺជាការព្រួយបារម្ភធំហើយដូចខ្ញុំជម្រាបផងដែរនោះគឺថាការខ្ចីមកនឹងគឺយើងមានការសងសាយឬមានការម
công bảo thôi mà các xây cái thám xem đẹp nhóm tu sản phẩm đó cứ dùng đỡ ở chế phẩm hà bạc và tế đến miếng ca đi chúng đang kháng đôi chìa nơi Singapore nơi Japan cái xây đó chiêng mà rồi phía rồi này là tập hợp chiếc sở bọc kế cứ chiêng mà rồi phía rồi này chi đi phía và nó kê dô mà bị vọt vì xây hệ rành hết thà ra chân là thành phố nâng ca có sang và tế đồng bày ở tế nâng ca đồng miền phía truyền đứa hay miếng ca của vị trí chiêu vị xây nó không nông vị xây ở chỗ lộp miền bạc xa tha bạc tế giới mình toàn đo cùng rất đại bổng nó lẫn cấp bộ chiêng kê thì hãy ai chờ miền là thiệp xây to thiệt bàn tay trong trắng và chia bọt dưới này na cái đó là trộm nồi cái tay là nầm sọc nầm sọc luôn ấy dưới còn trắng trộm nồi cái này bàn trắng ta rót tham bị bá và mình trắng xây bằng nồi cái rồi cắt bằng thoi cả xây bằng nồi cái ta miền vị thị xã ấy và mồi và hộp tham bị cana một to sang chiết một áp bị bọt chiết này bàn tam bữa tới một hộp chấm nồi vị thị xã nó còn cà rốt tham bị cana được chấm nồi nhiều một co sang chiết dưới lại miền bảy thì muối thò mặt đá cứ cà của một phần nếu bây giờ bọn cứ dùng rạch hai ba bàn bằng cao với sản phẩm cả một phun hai bằng to bằng cao với sản phẩm nó thưa ở chừng nào phun nó cứ cần để cả làng phủ bạt kia cả chưa rung chừng này mỗi đó sầm khăn bạt tí tí cứ cả co sang một chừng nún dương ai vừa cả hạ cả chừng mỗi lần bị sai ở vị chốn đầu tiên dương co sang spin dương ai ao bị sai ở chốn đã đánh lái hơi ao là biết chưa khi co sang tới hay khi vô prac nuôi được con cá thui đầm nở con cá spin nó giờ spin ประมาณชั่วโมงที่สามสิบชั่วโมงต่อปีนึงมั้งคือการอัดเตะเสร็จมอยรถถ่ายบ้านการกลับวิ่งบาทนั่นคือจีวิธีที่ปียืมใช้ได้วิสัยจุนยืมมาปราบาทวิธีที่ใบคือยืมนมินทนทินทอมจีดบาทยืมเงินตรอบสมบัติรอดได้ยืมอัดปราบปราบบานนกนงกาโกสังตีหอท่าได้มาหลายบ่ตีหอยมยีสมัยตีหอบังเกาะบาทบังเกาะคืออันนี้คนชีตีหอคือตุ่มหุ่มมาวิ่งเราหดดอนมาโรยสามสบายตามาโรยสามสบายตาบ่ยืนเกิดมือดักดึงคลายเอาตามมีนลำลาพิบตรมเต้าเราท่าบาดเจ็บจัดใจคือจุ่มนู้นอาจจะหดดอนท่ามวยไม่กระไรอาจจะมาปอนปรางโรยดอลลาร์อย่างติดบ้านไปยืมเงินเมื่อภายจิบโจปีปอนเรียนดอลลาร์ปีปอนดอลลาร์ไปยืมการจุ่มนายเซ็นเซ็นจะเลือกการรีบจอมเฮทาราชนาสุปอนไอ้ตัวใบอย่างนั้นไปยืมซอลไปให้เจี๊ยบมาปอนตามโดยเรียนเลยนู่นคือไปให้เจี๊ยบมาเพย์เพรย์ในพระได้การเจี๊ยบจุ่มเปียบอลเต้รูดบ้านนั่นคือเจี๊ยบพบสำคัญสำคัญบ้านเอาไว้ในยืมตะกาคือยืมตะกาดอลลาร์เพียบบ้านดอลลาร์เพียบเจี๊ยบไว้ในโลกพอสำคัญจริงๆเจ้าประชาชนมีการใช้บ่งนอลบรรทออติสตาโลกจังเอารถทาบิบาบังห้าอย่างไวจังเอาประชีพรถเจ้ารวมไปคลาดได้ไหมตามประเทศยุนกาได้ยืมประเทศประชีตัวประเทศยืมมีนสุพียืมมีนดัมแมงเรียจีดัมแมงระบบประชีพรถบารอยประเพยใบรุกบานโลกนองสุพียบางอย่างมันฉลองจะมีตัวเล็กคือปุกควาดได้เดมินกาตัวควอตราควอตราแต่ปีพิศาดึงดาวมุนใช้หมกบรรทายใช้ประหมกบรรทายอย่างไปโยมอาบิวัตเตจีบบาทให้ใช้นั่งใช้ขนมกุ้งเราไอ้มันเป็นกรณีหนึ่งใจถ้าอาบิวัตกรุบกรอนได้แต่ยังอาบิวัตเป็นเรื่องกลมรูปไอ้คล้ายจำนายเอาผมมันเปล่าอย่าไปผมมันให้นักบ้านพอลไปย้อนมาอย่างแบบนี้บาทให้ใช้ยื่นนึงตกใช้ในปีปฏิหนาบาทให้ยื่นนึงและคันในการใช้นมเบียบหมดบาทจังยื่นเผยยุนการสุพีปันได้สุพีนั่งตีเต้ามีนตูนตีตรำเต้าตูนตีปิงลิงสมาชิกสุพีแต่สมาชิกมอปีขณะปะการดำเนินหนึ่งสมาชิกขณะปะสุพีมอปีขณะปะแข่งนั้นเราเมียนตูนที่สมาคนนี้ลงการพิพิษาดังดาวฝ่ายหาหนึ่งบางจียุนกาได้ยืมมีนทราบยืมปราวิเตอร์บางกล่าวปีนุบกันนักชัยชราอันไฮตามประเทศสกยืมยืมมีนฉบับมุ้ยจะโตมุ้ยสมาชิกนี่ถือเอาไปจีบรถมีนสโจรูมบางดังดาวฉันยังยืมนั่งยืมมอยุนกาได้ยืมมีนทราบนั่งยืมมอพิพิษาเตอร์บางฉันวิถือเอาออกมาเตือนสงสัยมีในทางมหาชนผู้รอดกรุบกรุบยืนต้องออกเหนือมีนกาออกจัด
មានន័យថាដំណើរការនៃការកម្ចីពិភាក្សាសម្រាប់ចាត់ចែងនោះគឺយើងបានពិភាក្សាគ្នាត្រឹមត្រូវបាទចុងក្រោយតើលោកមានអនុសាសន៍បែបណាសូមជម្រាបបាទអនុសាសន៍របស់ខ្ញុំគឺជុំវិញកង្វល់ដែលខ្ញុំមានបាទមានន័យថាយើងដោយផែនការពីបច្ចុប្បន្ននេះគឺយើងកម្ចីភាគច្រើនគឺយើងខ្ចីមកពីប្រទេសចិនសូមឲ្យរដ្ឋាភិបាលគិតគូរពិចារណាយើងខ្ចីពីប្រទេសដែលដូចជានៅសហគមន៍អឺរ៉ុបឬក៏សហបានពហុភាគីដូចជាធនធានៅសហគមន៍អឺរ៉ុបឬក៏សហបានពហុភាគីដូចជាធនធានពិភពលោកដូចជាធនាគារអាវ៉តអាស៊ីបាទដើម្បីយើងកម្ចីទាំងអស់នោះភាគច្រើនគេតម្រូវឲ្យយើងការប្រើប្រាស់របស់យើងនោះគឺមានសិទ្ធិភាពយើងគិតគូរពីបញ្ហាបរិស្ថានសង្គមសិទ្ធិមនុស្សអីជាដើមបាទហើយមួយទៀតថ្មីបើយើងមានលទ្ធភាពខ្ចីប៉ុន្តែយើងគួរគិតគូរពីការចាត់ចែងធនធានធម្មជាតិដែលយើងមានស្រាប់ បាទធនធានដែលជាតិមានដើម្បីជាមូលដ្ឋានក្នុងការស្គាល់សាងប្រទេសមុននឹងយើងគិតពីការខ្ចីប្រាក់គេបាទពីព្រោះយើងនៅមានលទ្ធភាពច្រើនដែលពេលបច្ចុប្បន្នគឺការគ្រប់គ្រងប្រហែលជានៅមានកម្រិតបាទអញ្ចឹងគ្នាគឺជាឱកាសដែលរដ្ឋាភិបាលអាចកាត់បន្ថយការខ្ចីលុយបរទេសបាទលោកអ្នកនាងស្ដាប់ជាទីមេត្រីបន្តតទៅនេះគឺជាព័ត៌មានអន្តរជាតិហើយក្រោយពីព័ត៌មានអន្តរជាតិយើងខ្ញុំសូមជូនបទយកការស្ដីអំពីប្រជាសហគមន៍ត្រពា
ព័ត៌មានអន្តរជាតិស្ដីពីការវិវត្តនៅប្រទេសមីយ៉ាន់ម៉ាមីយ៉ាន់ម៉ាបានផ្លាស់ប្ដូរចេញពីការដឹកនាំរបស់ពួកយោធាមកកាន់រដ្ឋាភិបាលពាក់កណ្ដាលស៊ីវិលនៅឆ្នាំ2016គឺក្រោមការដឹកនាំរបស់លោកថេនសិនដែលរៀបចំដោយពួកយោធានិងដឹកនាំដោយរដ្ឋាភិបាលស៊ីវិលទាំងស្រុងនៅថ្ងៃទី30ខែមីនាឆ្នាំ2016គឺលោកថេនសិនបានផ្ទេរអំណាចដោយសន្តិវិធី ទៅឲ្យលោកថឹមចមកពីគណៈបកសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យបន្ទាប់ពីគណៈបកនេះទទួលបានជ័យជំនះក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2015ក្រោមការដឹកនាំថ្មីមានលោកថឹមចជាប្រធានាធិបតីនិងលោកស្រីអ៊ុងសានស៊ូជីជាទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីការបរទេសក្រោមការដឹកនាំរបស់រដ្ឋាភិបាលថ្មីនេះគឺគោលនយោបាយការទូតមិនប្រឆាំងប្រទេសណាមួយ ឬគាំទ្រប្រទេសណាមួយផ្ដាច់មុខនោះទេគឺមិនប្រកាន់សហរដ្ឋអាមេរិកចិនរុស្ស៊ីឬមនោគមវិជ្ជាណាមួយនោះទេចំណែកវិស័យសេដ្ឋកិច្ចក៏មានការកត់សម្គាល់ថាមានភាពប្រសើរឡើងផងដែររបាយការណ៍របស់ធនាគារអភិវឌ្ឍអាស៊ីADBបានបង្ហាញថានៅឆ្នាំ2016ប្រទេសនេះជួបគ្រោះមហន្តរាយភ្លៀងធ្លាក់ខ្លាំងបង្កជាទឹកជំនន់បំផ្លាញផ្ទះ នឹងដំណាំអស់ប្រមាណ30%តែធ្វើឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋជិតកន្លះលាននាក់ទោះយ៉ាងណាADBបញ្ជាក់ថាសេដ្ឋកិច្ចរបស់ប្រទេសនេះនៅតែរឹងមាំដដែលADBបានបញ្ជាក់ថាភាពរឹងមាំនៃកំណើនសេដ្ឋកិច្ចរបស់មីយ៉ាន់ម៉ាដោយសារតែការធ្វើកំណែទម្រង់នយោបាយដូរពីពួកយោធាមកកាន់របបប្រជាធិបតេយ្យនាំឲ្យប្រទេសខាងលោកសេរីរួមទាំងសហរដ្ឋអាមេរិក បានដកតនកម្មសេដ្ឋកិច្ចហើយបង្កើនទុនវិនិយោគទៅលើប្រទេសមួយនេះមូលហេតុមួយទៀតគឺមីយ៉ាន់ម៉ាបានប្រើគោលនយោបាយទម្លាក់ពន្ធលើប្រាក់ចំណេញដែលអាចទាក់ទាញអ្នកវិនិយោគទុនបានយ៉ាងច្រើនតាមរបាយការណ៍របស់ធនាគារពិភពលោកបានបញ្ជាក់ថាគិតត្រឹមឆ្នាំ2013ប្រទេសមីយ៉ាន់ម៉ាមានប្រជាពលរដ្ឋជាង56លាននាក់ADB សិក្សាឃើញថា អត្រាកំណើនសេដ្ឋកិច្ចរបស់មីយ៉ាន់ម៉ានៅឆ្នាំ2016មាន8.4%និងសម្រាប់ឆ្នាំ2017មាន8.3%នៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2017ធនាគារអភិវឌ្ឍអាស៊ីនិងរដ្ឋាភិបាលរបស់មីយ៉ាន់ម៉ាបានចុះហត្ថលេខាក្នុងកិច្ចព្រមព្រៀងក្នុងការពង្រឹងហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ារបាយការណ៍របស់ADBបានឲ្យដឹងថា ហេដ្ឋារចនាសម្ព័ន្ធនៅក្នុងប្រទេសមីយ៉ាន់ម៉ាមិនទាន់គ្រប់គ្រាន់សម្រាប់បង្កបរិយាកាសងាយស្រួលក្នុងការធ្វើពាណិជ្ជកម្មនៅឡើយគឺបណ្ដាញផ្លូវមានប្រមាណ 40% រួមទាំងផ្លូវក្រាលថ្មចំណែកប្រជាពលរដ្ឋមានប្រមាណ 20លានអ្នកគឺពាក់កណ្ដាលនៃប្រជាពលរដ្ឋដែលរស់នៅតាមតំបន់ជនបទមិនមានផ្លូវត្រឹមត្រូវសម្រាប់ប្រើប្រាស់នោះទេ
ចំណែកសេវាដឹកជញ្ជូនតាមផ្លូវទឹកគឺមានតម្លៃខ្ពស់ដែលបញ្ហាទាំងនេះជាឧបសគ្គក្នុងការដំណើរការពាណិជ្ជកម្មក្រោយពេលដូររដ្ឋាភិបាលនៃប្រទេសនេះកំពុងតែទទួលបានដៃគូថ្មីៗនៃការធ្វើពាណិជ្ជកម្មរបាយការណ៍របស់សហភាពអឺរ៉ុបបានបង្ហាញថាទំនាក់ទំនងរវាងអឺរ៉ុបនិងមីយ៉ាន់ម៉ាមានការកើនឡើងរួមទាំងការធ្វើពាណិជ្ជកម្មផងដែរគឺមានការដកទណ្ឌកម្មសេដ្ឋកិច្ច ការផ្ដល់ជំនួយនិងការផ្ដល់កម្ចីសម្រាប់អភិវឌ្ឍការពីថ្ងៃទី1ខែមិថុនាសហភាពអឺរ៉ុបនិងរដ្ឋាភិបាលមីយ៉ាន់ម៉ាបានចុះកិច្ចព្រមព្រៀងមួយក្នុងការអភិវឌ្ឍភាពជាដៃគូប្រកបដោយសន្តិភាពការអភិវឌ្ឍតាមបែបលទ្ធិប្រជាធិបតេយ្យអឺរ៉ុបគឺជាដៃគូសេដ្ឋកិច្ចទី6ជាមួយប្រទេសមីយ៉ាន់ម៉ាបច្ចុប្បន្នមីយ៉ាន់ម៉ាកំពុងតែចងដៃគូ សំខាន់ក្នុងការធ្វើពាណិជ្ជកម្មក្នុងការដោះដូរជាមួយប្រទេសចិនប្រទេសជប៉ុនថៃនិងសិង្ហបុរីក្រុមហ៊ុនឯកជនក្នុងស្រុករបស់ថៃត្រូវបានរដ្ឋាភិបាលជំរុញលើកទឹកចិត្តឲ្យវិនិយោគទៅលើវិស័យអចលនទ្រព្យនៅក្នុងតំបន់សេដ្ឋកិច្ចពិសេសនៃប្រទេសមីយ៉ាន់ម៉ាស្របពេលដែលប្រទេសជិតខាងមួយនេះកំពុងតែត្រូវការអ្នកវិនិយោគពីបរទេសឧបនាយករដ្ឋមន្ត្រីថៃលោកសំខិត ជាទូស្គ្រីបពីតាកាលពីខែមករាឆ្នាំ2017នៅក្នុងសិក្ខាសាលាមួយនៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកបានជំរុញឲ្យមានកិច្ចសហប្រតិបត្តិការរវាងទីក្រុងរងគូននិងអ្នកវិនិយោគរបស់ថៃឲ្យចូលរួមកាន់តែច្រើនឡើងដែលជាជំហានពង្រឹងការវិនិយោគការទំនាក់ទំនងគ្នាបង្កើតការងារឈានទៅដល់គោលដៅរួមគ្នាលោកសំខិតថ្លែងថាអ្នកវិនិយោគរបស់ថៃកំពុងតែគិត វិស័យអចលនទ្រព្យនៅក្នុងប្រទេសមីយ៉ាន់ម៉ាដែលជាតម្រូវការទៅថ្ងៃអនាគតគឺរដ្ឋាភិបាលឬអ្នកវិនិយោគមកពីប្រទេសផ្សេងៗអាចឆ្ពោះទៅរកប្រទេសមីយ៉ាន់ម៉ារដ្ឋាភិបាលស្ថិតនៅក្រោមការដឹកនាំថ្មីនេះបានបង្កើតគោលនយោបាយនិងបើកឱកាសឲ្យអ្នកវិនិយោគបរទេសបោះទុនដើម្បីជួយសេដ្ឋកិច្ចនៅក្នុងស្រុក លោកអ្នកអាចស្ដាប់ឬអានព័ត៌មានVODឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com ថ្មីបើមានការសាទរលើការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំរបស់អាញាធរនៅតំបន់បឹងឈូកក្នុងរាជធានីភ្នំពេញរួមទាំងមានការអះអាងថាវាគឺមិនមែនជាលេសនៃការបណ្ដេញចេញនោះទេក៏ពលរដ្ឋមួយចំនួនបន្តព្រួយបារម្ភថាពួកគេអាចប្រឈមនឹងការបាត់បង់ផ្ទះសម្បែងប្រសិនបើវាជារឿងពិតនោះព្រោះកន្លងមកឃើញមានការបណ្ដេញចេញនៅតំបន់ផ្សេង សូមលោកនាងស្ដាប់បទយកការដែលខ្ញុំបានចោទទៅដល់តំបន់បឹងឈូកនៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខដូចតទៅ មានទាំងអ្នកស្លៀកសម្លៀកបំពាក់ធម្មតាមានទាំងអ្នកស្លៀកឯកសណ្ឋាននគរបាលនិងសន្តិសុខកំពុងតែកាន់ឧបករណ៍សំណង់ដូចជាញញួររណារដៃស្បែងតែមិនមែនសាងសង់ទេគឺនាំគ្នារុះយកឈើសង្កសីក្តារបន្ទះពីបន្ទប់តូចៗនៅលើត្រពាំងដែលគោកទឹកអស់ដើរពីលើស្ពានឈើទៅទឹងប្រហែល1ម៉ែត្រដែលគេសង់ខ្វាត់ខ្វែងមើលទៅបន្ទប់ផ្ទះខ្លះនៅពេលគេរុះអស់ឃើញមានតែសម្រាមពាសពេញច្រើនជាងគេគឺដបទឹកសុទ្ធ ទីនេះគេស្គាល់ថាជាតំបន់ត្រពាំងឈូកស្ថិតនៅសង្កាត់ទឹកថ្លាខណ្ឌសែនសុខនៅជំហៀងម្ខាងនៃផ្លូវពីចិត្តមួយទល់មុខពេលលោកសង់ចន្លោះទៅផ្សារហេងលីដែលល្បីថាបញ្ហាគ្រឿងញៀនកន្លងមកមិនអាចបង្ក្រាបបានដោយសារត្រពាំងឈូកជាតំបន់ដែលមានភាពស្មុគស្មាញហើយនៅដើមឆ្នាំ2017នេះមានការចុះបង្ក្រាបទ្រង់ទ្រាយធំជាងមុនអង្គុយក្នុងផ្ទះលោកអីវ៉ាន់ចាប់ហួយជាប់បន្ទុកដែលគេកំពុងរស់រើ អមស្រីម្នាក់ថាអមបានមកនៅទីនេះតាំងពីយូរហើយដោយទិញតពីជនពិការដែលគេចែកដីនេះពីមុនឲ្យវាធ្វើទៅលើអាកោមសត្វទឹកណាអឺចោលស្រាវយូរទៅគោកឲ្យលើចាលើនឹងវាចែកទៅជាធ្វើទៅខាងកោមសត្វទឹកណាខ្ញុំចូលមកដំបូងតាំងពីខាងកោមអត់មានធ្វើអីទឹកផ្លែលហោមកខ្ញុំចូលមកទិញដីហ្នឹងធ្វើផ្ទះហ្នឹងទីខាងអ្នកដីផ្ទះហ្នឹងគេជាប់ពាក់ព័ន្ធគ្រឿងញៀនអីចឹងណាអឺព្រោះគេថាគេកំចាត់
ចៅអ្នកគ្រឿងញៀនអ្នកដែលជួយផ្ទះហើយគេអញ្ចឹងស្ត្រីចំណាស់ម្នាក់ទៀតកំពុងអង្គុយរងចាំគេមកបាញ់ថ្នាំសម្គាល់ដីរបស់គាត់បន្ទាប់ពីបានរស់ផ្ទះខ្លួនឯងយកឈើរួចហើយអ៊ំស្រីថាផ្ទះគាត់មិនពាក់ព័ន្ធគ្រឿងញៀនទេគ្រាន់តែជួលឲ្យគេបើហ្គេមហើយខ្លាចចង់លក់ផ្ទះចេញ ដល់សល់តែពីទៀតណាថាផ្ទះនឹងត្រូវថ្លៃគ្នាហើយរៀបខុសគ្នាទៅ5ហងមិនខ្ញុំលក់ចោលទេហើយខ្ញុំអត់ហ៊ានទុកទេតែទុកមិនតាន់ហ្នឹងវាផែនការគេអញ្ចឹងបាទមិនចង់លក់ចេញតែមុនខ្លាចហ្នឹងពោះថាខ្លាចហ្នឹងអាលើកលំមុនហ្នឹងក៏លឺតែអញ្ចឹងដែរមកគេឲ្យតម្លៃប៉ុណ្ណឹងលក់ហ្មងតើចាំនោះអត់តែពីជន់ហ្នឹងហ្មងពីជន់ហ្នឹងអញ្ចឹងចង់លក់ដល់សារឿងបញ្ហាគេហ្នឹងចាចាចង់លក់អាសាដល់សារ
ខ្ញុំមកជួបយុវជនម្នាក់រៀនស្គមឈ្មោះបរមីកំពុងអង្គុយមើលគេរូបផ្ទះប្រាប់ថាមានអារម្មណ៍ខ្មាស់គេដែលរស់នៅតំបន់គ្រឿងញៀនជួនកាលប៉ូលីសចាប់ដោយផងពេលចុះបង្ក្រាបកន្លងមកពេលខ្ញុំទៅរៀនមិត្តភក្តិជួយខ្ញុំថ្លៃនៅណាវិញថាទៅថាខ្ញុំនៅតែថ្លៃអញ្ចឹងហើយនិយាយថានៅនឹងហ្នឹងបងជួយហើយនិយាយបាក់គេគេចេះចាប់ច្រឡំដែរច្រឡំគេដឹងគេអ្នកភូមិជួយគេជួយប្រាក់គេលែងវិញច្រឡំបានដងហើយ ហើយទីបៃដងមានក្រអាងដោះក្បាលពោះធំមានឯកសណ្ឋានពណ៌សមួយឈុតកំពុងនាំកម្លាំងចុះពិនិត្យមើលគេរូបផ្ទះលោកកៅគួយជាគណៈបញ្ជាការឯកភាពសាលាខណ្ឌសែនសុខប្រាប់ថាអ្នកប្រើគ្រឿងញៀនច្រើនមកពីចម្ងាយហើយទិញមកប្រើនៅផ្ទះជួលនៅតំបន់ត្រពាំងឈូកនេះដោយពិបាកបង្ក្រាបព្រោះផ្ទះជួលនៅពីលើអ្នកប្រើគ្រឿងញៀនខ្លះនៅពីក្រោមមធ្យោបាយល្អត្រូវរើផ្ទះដើម្បីងាយស្រួលមើល ហើយដីនៅជាកម្មសិទ្ធិរបស់ម្ចាស់ផ្ទះដដែលទៀះនេះចេះស្ទើរណាក៏រើទៅវាបាត់បង់អីផ្ទះយើងនៅដល់កន្លែងដែលឧទាហរណ៍ថាផ្ទះប្របអូនណាអញ្ចឹងគាត់មករើទៅបើមិនរើទេកម្លាំងគណៈបញ្ជាការឯកភាពនឹងរើហើយទុកក៏រើឲ្យឈើអាខាងស្រីខ្លួនគាត់តែប៉ុណ្ណោះដីនេះគេនៅកម្មសិទ្ធិរបស់គាត់ដដែលចុះតែគាត់ចង់ធ្វើផ្ទះឡើងវិញយើងមិនធ្វើបានឥឡូវឬក៏ពេលណាអេផាយើមិនទាន់បានធ្វើឥឡូវទេទុកឲ្យ
ក៏មានវត្តមាននៅពេលនេះដែរលោកបបួលក្រុមការងារលោកជួយទិញចំណីរបស់ប្រជាពលរដ្ឋដែលមានដាក់លក់តាមផ្ទះផងនឹងផ្ដោតបတ်សម្ភារផងពីការបង្ក្រាបនិងចំនួនតួលេខបន្ទប់ថាបើយើងគិតពីដើមខែមករាមកវិញថតមកដល់ថ្ងៃ12ហ្នឹងយើងសរុបជារួមជាមួយអាខែកុម្ភៈហ្នឹងគឺយើងខាត់ខ្លួនមនុស្សដល់ទៅ354នាក់ពាក់ព័ន្ធការប្រើប្រាស់ហើយនឹងជួញដូរហ្នឹងហើយក្នុងហ្នឹងមានស្ត្រី46នាក់សរុបទាំងអស់វាមាន70ករណីរបអស់បានឆ្នាំញៀនថងតូចហ្នឹង159ថងតូចហើយគ្រប់ការឈប់នោះមាន83គ្រប់ជាវិធានការរដ្ឋបាលយើងហ្នឹងត្រូវធ្វើការរុះរើបន្ទប់ជួលទាំងអស់ដែលមាន73បន្ទប់73បន្ទប់ហ្នឹងសិតជាកន្លែងដែលគេហៅថាកន្លែងដែលយើងចាប់ជនល្មើសឬក៏អ្នកប្រើប្រាស់គ្រឿងញៀនជាក់ស្ដែងនៅកន្លែងហ្នឹងក្រុមអាជ្ញាធរហាក់ដូចជាមកអន្តរាគមន៍ច្រើនឡើងនៅពេលមានវត្តមានអ្នកសារព័ត៌មាននៅពេលនេះលោកសាងសុភ័ក្រវិចិត្រអភិបាលរងខណ្ឌសែនសុខប្រាប់បន្ថែមថាមុននឹងរុះរើគឺបានបិទប្រកាសមុនរាប់អាទិត្យទៅប្រើវិធានការរដ្ឋបាលដើម្បីស្រង់ស្ថិតិមុននឹងឲ្យសាងសង់វិញមិនមែនជាលេះដេញប្រជាជនចាញ់ទេអូអត់មានករណីនឹងខ្ញុំចង់បញ្ជាក់ថាអ្នកដែលគិតថាយល់លេះឬបញ្ហានឹងអ្នកគិតខុសយើងចង់ឲ្យប្រជាជនសុខស្រួលចិត្តណាមិញឲ្យសុខស្រួលចិត្តព្រោះនៅមិនជាលេះមួយទេអត់មានលេះទេណាខ្ញុំទូនទីអាបាររងខ្ញុំធានាតែខ្ញុំធានាបញ្ហានឹងខ្ញុំឈោជើងនឹងអត់មានលេះករណីឲ្យឬចេញទេមករឿងខ្ញុំបានបាទរុះរាយនិយាយឮច្បាស់មានទំនុកចិត្តលោកឈុនច័ន្ទលីគឺជាមេភូមិរៃកម្មករក្នុងតំបន់ប្រពាំងជុកនេះរំលឹកថានៅតំបន់នេះមិនមែនពាក់ព័ន្ធនឹងគ្រឿងញៀនទាំងអស់ទេកន្លែងដែលពាក់ព័ន្ធគ្រឿងញៀនគឺស្ថិតក្នុងក្រុម10និងក្រុម11តែនៅតែមិនមែនមានន័យថាអ្នកនៅទីនោះទាំងអស់ដែរលោកបញ្ជាក់ហើយបញ្ជាក់ទៀតថាកំហៅតំបន់នេះថាជាតំបន់អាណាធិបតេយ្យក្នុងតំបន់ហ្នឹងវាមានតំបន់ស្មុគស្មាញគេថាតំបន់មិនទាន់រៀបរយបានត្រូវសូមស្នើកុំឲ្យដាក់តំបន់អាណាធិបតេយ្យអាណាធិបតេយ្យបានដីចាប់នៅបណ្ដីដីកលាប់4គ្រូចែកជូនដល់គ្រូដែលគាត់កលាប់4ហ្នឹងកលាប់4គាត់យកទីតាំងមិនដឹងធ្វើអីខ្ញុំអត់ដឹងទេប៉ុន្តែចែកឲ្យគ្រូនៅអញ្ចឹងដីហ្នឹងគ្រូចែកក្នុងនោះមានមន្ទីរអញ្ចឹងមានដល់សាលាក្រុងទៀតហ្នឹងអញ្ចឹងដល់ពេលដាក់តំបន់អាណាធិបតេយ្យដីគឺចាប់នៅដីហ្នឹងអត់មានអីគេដើរទៅពីវាដើរចាប់នៅអាណាតំបន់អាណាធិបតេយ្យគឺដាក់ឈ្មោះថាតំបន់មិនទាន់បានរៀបរយដោយសារអីដោយសារគ្រឿងញៀនខ្សែគ្រឿងញៀនប្រេះដាស់ច្រើនអញ្ចឹងគេថាតំបន់មិនរៀបរយដោយសារមានបញ្ហាច្បងច្បងគ្រឿងញៀនបើថាមកជន់ពាក
đây đầm bon anh ta bắt tay đạp mò phun một cái cam mà co xuất ở tập giang chu xuất ở cường yến mình men đê men kia đặt ô đây giang na có đau ý nơi khnông đầm bon ní nơi tai miền ca bụi bà rom tụ bay chị bà nơi ru nơi mọc dù chị tràn chăn có đau ý nẹ bà rom pru khơi kề ru rụp tè nẹ bà rom pru còn lo mốc khơi miền ca bận đánh tranh nơi đầm bon sền ạ cô sáu từ tai khai chi sợi tai mày thay thay đai ru nơi đầm bon tập giang chu chật một phay chăn hái nẹ sợi cầm lên nơi tai mình tục chật ព្រោះធ្លាប់បានទៅសួរអាញាធោះធ្វើប្លង់រឹងមិនបានឃើញគេហូគេហឺអីអញ្ចឹងចេះបារម្ភពួកកន្លែងហ្នឹងយើងវាផិតភ័យយ៉ាងអាមើសិតតែមានគ្រឿងញៀនមានអីមកញៀនញ៉ៃយើងបារម្ភភ័យភ័យខ្លាចតែគេឃើញគេដើរវាស់វែងអីអញ្ចឹងឯងចាំរាមចែងចောင်းអញ្ចឹងឲ្យឃើញគេមានម៉ែតមានអីវាស់អញ្ចឹងគេគិតអីអីណាអញ្ចឹងខ្ញុំបារម្ភខ្ញុំគេញ៉ាក់លក់ឯងខំផឹងចង់អត់ចង្អោបើគេបណ្ដឹងចាញ់ទៅបានលុយនៅតែទី
khuôn anh thạp đôi khang kê chẳng lấy khoản lấy mà rong kê lộ xù là nhóm hút vụt thí VOD Phnom Penh. បានលោកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកនាងរងចាំបន្តស្ដាប់ព័ត៌មានរបស់ VOD នៅថ្ងៃស្អែកទៀតសម្រាប់ពេលនេះខ្ញុំបាទហួតវុធីនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា